ដកហូតកំបុតនឹងដាវចំនួន5ដើមក្រោយខាត់ខ្លួនជួនសរសៃចំនួន4នាក់ក្នុងករណីជួញដូរនិងប្រើប្រាស់សារធាតុញៀនចំនួន7កញ្ចប់បាត់ដំបងកម្លាំងបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តបាត់ដំបងបានធ្វើការចុះបង្ក្រាបខាត់ខ្លួនជួនសរសៃចំនួន4នាក់ពាក់ព័ន្ធក្នុងករណីជួញដូរនិងប្រើប្រាស់ដោយខុសច្បាប់នៅសារធាតុញៀនកិច្ចចុះប្រតិបត្តិការខាងលើនេះធ្វើឡើងនៅវេលាម៉ោង 16:30 នាទីថ្ងៃទី18ខែសីហាឆ្នាំ2024នៅចំណុចភូមិតាព្រួចសង្កាត់ក្ដុលដូនទាវក្រុងបាត់ដំបងដោយបានឃាត់ខ្លួនជនសង្ស័យចំនួន4នាក់រួមមាន1ឈ្មោះកែវរតនៈភេទប្រុសអាយុ25ឆ្នាំមុខរបរជាងឈើមានទីលំនៅនៅភូមិចំការសំរោងសង្កាត់ចំការសំរោង1ក្រុងបាត់ដំបង2ជាសវណ្ណភេទប្រុសអាយុ23ឆ្នាំមុខរបរគ្មានរស់នៅភូមិស្លាកែតសង្កាត់ស្លាកែតក្រុងបាត់ដំបងទី3ឈ្មោះជាសុធីរាភេទប្រុសអាយុ27ឆ្នាំមុខរបរដារឿអេតចាយរស់នៅភូមិស្លាកែតសង្កាត់ស្លាកែតក្រុងបាត់ដំបងទី4ឈ្មោះផាន់សុកលៀងភេទប្រុសអាយុ33ឆ្នាំមុខរបរកម្មកររស់នៅភូមិព្រៃកូនសេកសង្កាត់អូចាក្រុងបាត់ដំបងចំពោះវត្ថុតាងដកហូតរួមមានគ្រឿងញៀនម្សៅក្រាមថ្លាពណ៌សចំនួន7កញ្ចប់ទម្ងន់ 23.26 ក្រាមទូរស័ព្ទដៃ3គ្រឿងម៉ូតូ1គ្រឿងដាវចំនួន5ដើមជញ្ជីងចំនួន1គ្រឿងរួមជាមួយនឹងឧបករណ៍ប្រើប្រាស់និងវិច្ឆ័យគ្រឿងញៀន1ចំនួនទៀតក្រោយពីឃាត់ខ្លួនសាកសួររួចជនសង្ស័យនិងវត្ថុតាងកំពុងឃាត់ខ្លួននៅការិយាល័យជំនាញដើម្បីចាត់ការបន្តទៅតាមនីតិវិធីពីខ្ញុំបាទលុនឯក TV5 Online News